ការលេងហ្គេមមានភាពស្មុគស្មាញគឺជាតម្រូវការរបស់ gamer ដើម្បីទទួលបាននូវបទពិសោធន៍ល្អៗបំផុតដូចនេះ monitor Samsung មួយនេះគឺពិតជាស័ក្តិសមនឹងតម្រូវការរបស់ gamer គ្រប់រូបAlright ស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ LK Media ខ្ញុំបាទឈ្មោះបតហើយនៅខាងក្រៅខ្ញុំនេះគឺជា monitor ពីក្រុមហ៊ុន Samsung ដែលមានឈ្មោះ model គឺ Samsung Odyssey CRG50 ចំពោះការ design រូបរាងនៃ monitor មួយនេះគឺវាបានបំពាក់មកនៅជាមួយអេក្រង់ទំហំ 27 inch ដែលអាចបញ្ចេញកម្រិតរូបភាពក្នុង resolution Full HD 1080ហើយវាក៏បានបំពាក់មកនៅជាមួយអេក្រង់កោងដែលអាចគ្របដណ្ដប់នៅការមើលរបស់អ្នកប្រើប្រាស់ហើយក៏បានផ្ដល់នៅបទពិសោធន៍ថ្មីមួយទៀតអាចនិយាយបានថាវាពិសេសជាងអេក្រង់ flat ជាដើមហើយវាក៏បានបំពាក់មកនៅជាមួយជើងទម្រ monitor ដែលមានភាព slim ស័ក្តិសមជាមួយនឹងអេក្រង់ bezel screen នៃ monitor មួយនេះបើយើងងាកទៅមើល port នៅផ្នែកខាងក្រោយនៃ monitor នេះវិញគឺវាបានភ្ជាប់មកជាមួយ port HDMI ចំនួន2 display port ចំនួន1 USB port ចំនួន1 audio port ចំនួន1និង port power ចំនួន1ប៉ុន្តែវាអត់បានភ្ជាប់មកនៅជាមួយនឹង built-in speaker នោះទេអូខេខ្ញុំចូលមកដល់នៅមុខងារពិសេសដំបូងនៃ monitor មួយនេះគឺវាបានភ្ជាប់មកនៅជាមួយអេក្រង់ដែលមាន refresh rate រហូតទៅដល់ 240Hz ដែលពិតជាពិសេសខ្លាំងមែនទែនសម្រាប់ gamer គ្រប់រូបជាពិសេសអ្នកដែលចូលចិត្តលេងនៅប្រភេទ game FPS ឬក៏អាចនិយាយបានថា game បាញ់គ្នាដែល monitor មួយនេះគឺវាអាចបញ្ចេញរូបភាពបាន smooth ល្អធ្វើឲ្យយើងអាច react ជាមួយនឹងអ្វីៗដែលនៅលើ screen បានទាន់ហេតុការណ៍ប៉ុន្តែដោយសារតែវីដេអូមួយនេះយើងថតនៅក្នុងកម្រិត 60fps អញ្ចឹងយើងនឹងទម្លាក់ footage ដើម្បី compare គ្នារវាង 60fps និង 240fps បើយើងសង្កេតទៅមើលនៅ footage ទាំងពីរដែលមួយ capture នៅក្នុងកម្រិត 60fps ហើយមួយទៀត capture នៅក្នុងកម្រិត 240fps ហើយ slow វាទាំងពីរមកត្រឹមតែ 25% យើងអាចសង្កេតបានថា footage ដែលថតនៅក្នុងកម្រិត 60fps គឺវាមានភាពអាក់ប៉ុន្តែ footage នៅក្នុងកម្រិត 240fps គឺវាមានភាព smooth ល្អអញ្ចឹងនៅពេលដែលយើងលេង game យើងអាច react ទៅលើអ្វីៗនៅលើ screen បានយ៉ាងល្អចំពោះមុខងារពិសេសមួយទៀតដែលបានភ្ជាប់មកនៅជាមួយនឹង monitor មួយនេះគឺជាមុខងារ G-Sync នៃក្រុមហ៊ុន Nvidia មុខងារ G-Sync គឺសម្រាប់ប្រើប្រាស់ទៅជាជំនួយទៅលើបញ្ហា screen tearing គឺជាបញ្ហាដែលកើតឡើងនៅពេលដែលរូបភាពនៅលើអេក្រង់របស់យើងចាប់ផ្ដើមដាច់ដែលវាពិតជារំខានការមើលរបស់អ្នកប្រើប្រាស់ខ្លាំងមែនទែនអញ្ចឹងដូចនេះហើយទើបមុខងារ G-Sync នេះអាចជួយឲ្យរូបភាពនៅលើអេក្រង់របស់អ្នកមានភាព smooth ល្អនិងមិនដាច់ហើយមុខងារមួយនេះគឺវាត្រូវបានប្រើប្រាស់ជំនួសនៅមុខងារ V-Sync ដែលមាននៅ setting នៃ game របស់អ្នកលេងសម្រាប់ខ្ញុំ monitor មួយនេះគឺពិតជាទាក់ទាញខ្លាំងមែនទែនដែលវាស័ក្តិសមនឹងជាមួយតម្រូវការដែលខ្ញុំកំពុងស្វែងរកហើយខ្ញុំនឹង recommend monitor Samsung មួយនេះចំពោះ gamer គ្រប់រូបដែលចូលចិត្តលេង game ហើយកំពុងតែស្វែងរកនៅ monitor មួយណាដែលផ្ដល់នូវរូបភាព smooth ល្អបំផុតហើយក្នុងខ្ទង់តម្លៃត្រឹមតែ$300ជាងគឺវាពិតជាស័ក្តិសមខ្លាំងមែនទែនអរគុណសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចចុច like និង subscribe ខ្ញុំបាទបបនឹងមកជួបអ្នកទាំងអស់គ្នានៅក្នុងវីដេអូ review ក្រោយៗទៀតអរគុណបាយបាយ